បានន័យថាវាមានជាមានទីយើងហៅថាប្រធានក្រុមដែលមានថាទីទីក្រុមទី1ដល់ក្រុមទី6ដែលគេហៅថាសង្ខារតាមអនុសង្ខារទី6ទៅទីទី1ដល់ទី6ដូច្នេះដើម្បីឲ្យកាន់តែច្បាស់យើងត្រូវដឹងថាតើប្រធានសង្ខារមានតួនាទីធ្វើអីខ្លះដូច្នេះជាមើលនៅក្នុងនេះគឺមានប្រធាននិយាយចំប្រធានគឺដូចកាអង្គលោកលោកស្រីដែលជាមេការនីតិការរងប្រធានគណៈគ្រប់គ្រងសាលាយ៉ាងណាដែលមិនទាន់ប្រព័ន្ធភារកិច្ចឲ្យហើយប៉ុន្តែគាត់ទទួលបន្ទុករួមដូច្នេះក្រុមប្រធានសាខាក៏ដូចគ្នាដែរគឺទទួលបន្ទុករួមទាំងអស់ប៉ុន្តែត្រូវអនុវត្តទៅតាមលក្ខខណ្ឌរបស់ខ្លួនណាលក្ខខណ្ឌរបស់ខ្លួនគឺអនុវត្តលក្ខខណ្ឌរបស់ក្រុមប្រឹក្សាកម្មាររដ្ឋសារាចរណែនាំដែលក្រសួងបានកំណត់ដូច្នេះសភុនឹងគឺមានក្រុមចំក្រុមគឺសរសេរក្រសួងមកក្រុមថាការជាមួយដៃគូមួយឈ្មោះថាមូលនិធិសិទ្ធិប្រមាឥឡូវមូលនិធិសិទ្ធិប្រមាក៏បានចាត់ហើយនៅក្នុងខេត្តជាគម្រោងដូច្នេះគឺហើយខ្ញុំសូមបញ្ជាក់បន្ថែមទាក់ទងទៅនឹងកាហៅថាគណៈកម្មាធិការគណៈកម្មាធិការនោះគឺមានផ្ដិតដែលហៅបានគឺទាក់ទងទៅនឹងការបោះឆ្នោតការបោះឆ្នោតហើយមានអាណត្តិមួយគេហៅថារយៈពេល1ឆ្នាំនៃសិក្សារបស់យើងឆ្នាំសិក្សាបាទបាទចូលបាទសូមអធិស្ឋានដល់លោកគ្រូអ្នកគ្រូដែរថាឯកសារខ្ញុំបានគូពីបាទនេះបានខ្លះខ្លះតិចតិចនេះព្រោះឯងវិចារនេះបើគូពីនេះមកបាទបាទចឹងខ្ញុំក៏រៀងយកតែចំណុចសំខាន់ខាងត្រង់ទូនីតិបាទភារកិច្ចគណៈកម្មការក្រុមសាធិបាអាកងនេះប្រសាទកម្មាផ្ទះគឺគណៈកម្មការប្រតិបត្តិជាមួយនឹងក្រុមប្រសាទកម្មាគណៈកម្មការប្រកាសជាមួយនឹងក្រុមប្រសាទប្រតិបត្តិនេះមានតំណែងតំណងគ្នាចូលជាកិច្ចការណាយណាបាទសូមមើលតាមស្លាយហើយអាចបាត់តិចៗនេះក៏នៅក្នុងសភាមួយគឺមានច្បាស់បាទទាំងខ្ញុំកូពីអាយតាជូនលោកគ្រូអ្នកគ្រូបានព្រមតែការរៀបចំនិងការធ្វើកម្មការមួយចំនួនដែលបានច្រើនសូមជួយសូមបងពីបាទមិនចង់បញ្ជាក់ថែមព្រោះកាលាយរបស់ខ្ញុំបានសហការប្រជុំគ្នាគឺយើងយកតែចំណុចសំខាន់សំខាន់ចូលមកអនុវត្តម្ដងហើយតែក្រុមទូនទីភារកិច្ចគឺយើងអាចបានបានថាយើងគប់ពីឲ្យគាត់ទៅនៅពេលដែលជាប្រធានគឺឲ្យគាត់ចូលទៅមើលផងវិញចឹងដូច្នេះយើងមើលតទៅនឹងគ្រប់សហការលំហូរការងារបានន័យថាគណៈកម្មាធិការប្រតិបត្តិទទួលបន្ទុកផ្នែកមួយមួយប៉ុន្តែយើងត្រូវដឹងថាគឺក្រុមប្រធានជាអ្នកកសាងផែនការផែនការនោះគឺគាត់រួមហើយគាត់ឲ្យសមាជិកគាត់ធ្វើការអនុវត្តបន្ថែមគឺគេហៅថាកសាងនិងអនុវត្តផែនការរបស់ក្រុមប្រឹក្សាកម្មាខ្ញុំសូមបញ្ជាក់ថាក្រុមប្រឹក្សាកម្មាមិនមែនគណៈកម្មាធិការប្រតិបត្តិ
ៅថាក្រុមប្រសាប្រមាណទេគឺក្នុងសាលាទាំងអស់ទាំងសាខាទាំងគណៈកម្មាធិការប្រតិបត្តិរួមទាំងក្នុងសាលាដែលហៅថាគណៈកម្មអតដែលហៅថាក្រុមប្រសាប្រមាណជាតិកម្ពុជាទាំងស្រុងណាសូមឲ្យយល់យល់ត្រៀមហើយប្រធានមានតួនាទីជាអ្នកគ្រប់ពិនិត្យនិងតាមដាននៃសកម្មភាពរបស់សមាជិកបកព្រមឥឡូវនៅក្នុងនេះគឺជាតំណឹងគណៈកម្មការប្រតិបត្តិបានថាគាត់មានសមាជិករបស់គាត់8ប្រអប់ហើយក្នុង8ប្រអប់នោះគាត់មានសិទ្ធិតាមដានរាល់សកម្មភាពដែលបានធ្វើផែនការជាមួយគ្នាហើយគាត់អនុវត្តតាមផែនការនោះអបទី1ដូច្នេះនៅក្នុងហ្នឹងវាមានសមាជិកចំនួន8ប្រអប់នៅក្នុងប្រអប់ទី1ហ្នឹងគឺផ្នែកវិន័យនិងចលនា3ល្អអានឹងឯងដែលជាបញ្ហាមួយឃើញថាគ្រប់សាលាទូទាំងខេត្តសៀមរាបរហូតដល់ថ្ងៃនេះហើយមិនទាន់មានការបូកគ្រប់ចលនាប្រណាំង3ល្អទេរហូតដល់មានចាត់មួយសឹកឥឡូវជិតដល់ហើយជិតដល់ត្រូវប្រមូលគឺនៅនឹងណៃខ្ញុំដូច្នេះអ្នកដែលទទួលបន្ទុកវិន័យនឹងចលនាបីអគឺអត់ព្រមណែនាំទៅលើផ្នែកវិន័យនិងលក្ខន្តិកៈសូមបញ្ជាក់ថាតាមពិតវាលក្ខន្តិកៈរបស់ក្រុមប្រសាអាមារហូតដល់សព្វថ្ងៃអត់មានការកែប្រែទេគឺយើងយកនៅក្នុងអាសភៅនឹងតាមពិតវាមួយឆ្នាំត្រូវធ្វើលក្ខន្តិកៈសាឡើងវិញតាមគោលនេះណាដូច្នេះត្រូវដឹងថាលក្ខន្តិកៈមិនមានតែនេះទេគឺតាមពិតត្រូវធ្វើសាថ្មីលក្ខន្តិកៈប៉ុន្តែដល់ប្រទងយើងអត់មានថាអត់ដៃគូទៅហើយខាងជាងគេគឺតាមមូលដ្ឋានហើយជាអ្នកផ្ដល់ឲ្យគាត់ដើម្បីធ្វើលក្ខន្តិកៈបន្តទៀតអីមួយទៀតជាតងនឹងការចូលរួមប្រជុំទីនេះតាមតាមវាតម្លៃនឹងបូកស្របចលនាប្រឡងតាមបីល្អគ្រប់លំដាប់ថ្នាក់ទៀតថាគ្រប់លំដាប់ថ្នាក់នេះគឺជាតងទៅនឹងគណៈកម្មការសាខាគណៈកម្មការសាខាវាមានសមាជិកបងគាត់តទៀតគេហៅថាសមាជិកអា8អា6ទៀតណាចែកមកគេថាគ្រប់ថ្នាក់តែថាគ្រប់លំដាប់ថ្នាក់និងចំណុចមួយទៀតជួយពិនិត្យនិងជួយរៀបចំសម្រាប់ផ្នែកឯកសណ្ឋានសន្តិសុខនិងបទបញ្ជាផ្ទៃក្នុងសាលានៅក្នុងបទបញ្ជាផ្ទៃក្នុងសាលានេះគឺមិនមានជាបទបញ្ជាផ្ទៃក្នុងដែលក្រសួងបានផ្ដល់ឲ្យទេតាមបានទេតាមពិតវាមានហើយឈ្មោះមួយទៀតហៅថាគំរូណាគំរូអកប្បកិរិយាដែលអស់លោកលោកស្រីខ្លះខ្ញុំបានទៅប្រុសអ្នកតាមដានឃើញថាមានដាក់នៅមិននេះណាដាក់នៅក្នុងភានេះអានេះឯងក៏ហៅថាជាតំណាងបទជាទីក្នុងសាលាប៉ុន្តែដោយសារគ្មានតាមពិតជាមានមួយគេហៅថាគំរូអកប្បកិរិយាគេហៅថាហ្នឹងទេហើយនៅក្នុងគំរូអកប្បកិរិយានេះអរុបត្រូវដឹងថាគឺធ្វើអ្វីបែបវិជ្ជមានបានន័យថាជាលក្ខណៈ
រៀបសំណុំពោណាអត់មានរៀបមានបញ្ជាទេហើយក៏អត់មានរៀបបង្គាប់ដែរគាត់ថាថាគូតែសំអាតកថាណាទៅក្នុងសាលាឬក៏នៅផ្នែកណាមួយតែប៉ុន្តែការដែលបង្កើតនោះគឺមានពីរករណីបើសិនជានៅក្នុងគណៈកម្មការប្រតិបត្តិគណៈកម្មការសាខាគឺមានទីប្រឹក្សាដែលហៅថាគ្រូបន្ទប់ថ្នាក់នោះជាមួយនឹងប្រធានគណៈកម្មការសាខាជាអ្នកជាអ្នកអនុវត្តបានន័យថាបង្កើតដោយមានសិទ្ធិនៅក្នុងថ្នាក់ហ្នឹងឯងបង្កើតបង្កើតនោះសម្រាប់មិនមានប្រើទូទៅនៅក្នុងសាលាទេគឺសម្រាប់តែថ្នាក់ខ្លួនឯងហ្នឹងអញ្ចឹងទៅនឹងបទវិជ្ជាទីក្នុងតាមពិតថាគេហៅថាពង្រឹងអភិយាគេបានកែហើយបាទណែគោលការណ៍ថ្នាក់នេះបានតែចំពោះមួយភិកក៏ដូចជាអង្គការមួយចំនួនជាអរិយសាស្ត្រជាតែគឺអង្គការមួយភិកចិត្តអាមាដែលចូលតាំងពីឆ្នាំ2005តែពីលោកតាមតរោជាអ្នកចូលរួមដូច្នេះឃើញថាអានេះគេឲ្យលោកកងជំនួយអកិយាបានថាតទៅអកិយាក្នុងអាថ្នាក់នេះតម្រូវវាមានអីតទៅវិន័យបានន័យថាសូមកុំលោឡាប៉ុន្តែខ្ញុំសូមបញ្ជាក់អាកន្លែងនេះឲ្យច្បាស់គឺមានទីប្រឹក្សាបង្កើតបង្កាត់មួយហើយចំពោះគណៈកម្មការសាខាក៏បង្កើតមួយបានន័យថាតាមថ្នាក់នីមួយៗក៏ប្រជុំគ្នាបង្កើតបានន័យថានៅក្នុងថ្នាក់នីមួយក៏ថ្នាក់នេះគឺបង្កើតសម្រាប់តែថ្នាក់ហ្នឹងប៉ុន្តែគ្នាមានបង្កើតបង្កាត់មួយហើយលោកទីប្រឹក្សាបង្កើតគាត់មកក្រុមមកគាត់យល់ទេប៉ុន្តែសម្រាប់រួមគ្នាសម្រាប់អាសនាទាំងនោះដូច្នេះយើងយកអានឹងមកមួយទៀតទាក់ទងនឹងទទួលការងារបន្ថែមតាមការចាំបាច់របស់ប្រធានអានេះគឺបញ្ញថាសមាជិកសមាជិកនោះមានតាំងពីអនុប្រធានតាំងទី1អនុប្រធានទី2ដូច្នេះអានេះតាមការចាត់តាំងរបស់ប្រធានហើយចំណុចមួយទៀតទាក់ទងសមាជិកផ្នែកការសិក្សានៅបណ្ណាល័យការសិក្សាបណ្ណាល័យមិនឃើញថាសាលាខ្លះមានបណ្ណាល័យប៉ុន្តែអត់តាដោយសារអីអត់មានការចូលរួមរបស់សមាជិកនៅក្នុងអាអង្គទី2ទេដោយសារអីបានន័យថាគាត់មើលស្រាលគាត់ក្រុមប្រសាកម្មាបានន័យថាមើលគាត់អត់ឲ្យគាត់និយាយតាមអត់ទេគាត់តាមគាត់គេឲ្យគាត់ទៅគាត់នៅពេលដែលយើងប្រកាសបោះឆ្នោតរឹតគាត់ឲ្យត្រូវមានវិធានការកាមួយឲ្យគាត់ប្រហុកដល់តាមទៅដល់ប្រជាជនអមកម្លាំងគាត់ណោះឲ្យដល់រឿងនៃគុំគាត់មកធ្វើការសកម្មភាពនៅក្នុងសាលាតាមមុខនេះស្គូលឥឡូវយើងមើលការតាំងបណ្ណាល័យខ្ញុំអានចូលទៅកន្លែងណានេះខ្ញុំជួយតាមតាមលទ្ធផលការសាស្ត្ររបស់សមាជិកដូច្នេះបានន័យថាអ្នកដែលទទួលបន្ទុកនេះគឺកតាមមានទៅតាមតាមការសាស្ត្ររបស់សមាជិកគាត់តាមសមាជិកនោះណាគេបើខ្ញុំចង់ថាត្រីតូនតិចនេះតាមតាមលទ្ធផលការសិក្សារបស់សមាជិកឥឡូវឧទាហរណ៍ថានេះផ្នែកទី1តើកតាមតាមសិស្សសម្រាប់អាគេហៅថាសមាជិកប៉ប៉ែតណាមើលមើលអរលោកណាច្បាស់តិច
ជិះទទួលបន្ទុកផ្នែកសិក្សាជួយតាមដានផ្នែកសាសនាចិត្តឥឡូវច្បាស់ទេឥឡូវមើលច្បាស់អំពីថាអត់ថាកងឆ្លើយដែរចាំតាំងមើលឥឡូវសមាជិកនឹងចង់និយាយថាអ្នកដែលទទួលបន្ទុកផ្នែកអាហ្នឹងឯងនៅខាងក្រោមគាត់ណាទៅតោងនឹងសកម្មភាពដែលគាត់ធ្វើផែនការនៅតាមស្ថាប័នអនុសាសានៅគាត់ហ្នឹងអាទាំង6ណាតាមវេនតាមអីតាមបាននេះបាទបាទអាហ្នឹងគាត់ណាខ្ញុំជំរាបមួយទៀតជំរុញការចូលសិក្សាក្នុងអនឡាញការចូលសិក្សាក្នុងអនឡាញខ្ញុំចង់ជំរាបប្រាប់ថាដើម្បីឲ្យក្រុមមេញមេញចូលអនឡាញលោកគ្រូអ្នកគ្រូដែលបង្រៀនគួរតែមានចំណូលមួយឲ្យគាត់ទៅស្រាវជ្រាវនៅក្នុងបណ្ណអនឡាញរបស់គាត់នៅក្នុងអាក្នុងអនឡាញដើម្បីឲ្យទី1គឺដើម្បីឲ្យគាត់មានការវិវត្តពីគាត់អីអ្នកថាសម័យដល់ខ្ញុំគាត់ចេះអាចហៅថាស្រាវជ្រាវរូចំណុចរបស់វាដែរតាមពិតអានោះវាមានវិធីវិធីរបស់ស្រាវជ្រាវរបស់គេប៉ុន្តែនៅក្នុងបណ្ណាល័យវាមានក្មេងចូលរួមប៉ុន្តែមានបណ្ណារិយជាអ្នកជួយបំភ្លឺហើយនៅក្នុងបណ្ណារិយហ្នឹងគឺគាត់មានសិទ្ធជួយបញ្យល់បន្ថែមដើម្បីឲ្យគាត់កាន់តែយល់ថាតើគាត់ដែលគ្រូដាក់ចំនួនទៅឲ្យស្រាវជ្រាវទៅលើស្អីហើយគាត់អាចតាមតែទៀតខ្ញុំគ្រាន់តែហ្នឹងឥឡូវមួយចំណុចទៀតចូលរៀបចំជួយបង្រៀនមិត្តភ័ក្តិដែលរៀនយឺតនិងងំអានគូនិទានរឿងសម្រាប់បងប្អូនតូចតូចអានឹងឡាអានិថាថ្ងៃហ្នឹងគាត់ចូលបណ្ណាល័យគាត់បង្កើតផែនការមួយតែបងប្អូនណាដែលអត់ចេះគាត់ជួយអានឲ្យស្ដាប់ដូចលោកគ្រូអ្នកគ្រូនៅខាងគ្រប់សាលណាខ្ញុំឃើញពេញពេញជាសាច់កូនគាត់កូនគាត់គាត់អត់ចេះសរទេគាត់អានឲ្យស្ដាប់ទៅវាស្ដាប់បានដូច្នេះអាការស្ដាប់ហ្នឹងក៏មានប្រយោជន៍ដែរណាដែលចាំសម្រាប់ផ្នត់និងសម្អាតបណ្ណាល័យបានថាផ្នែកហ្នឹងគឺក៏ទទួលផ្នែកបណ្ណាល័យនិងការសិក្សាហ្នឹងឯងហ្នឹងជួយណែនាំដល់សមាជិកឲ្យលាងដៃមុននិងក្រោយចាប់កាន់អានជាភឹងជួយថាតើអាហ្នឹងចង់និយាយថាម៉េចយើងជឿថាអត់លោកខ្លះរៀនជាមួយរូបគ្រីស្ទដែរព្រោះដៃយើងដែលយើងមិនទាន់លៀងវាប្រៃគាត់និយាយថាវាមានចំណោមអាចំណោមហ្នឹងតែប៉ះនឹងអាសភុកិច្ចការរបស់ប៉ុនអាសភុប៉ុនឡាយព្រោះឲ្យឆាប់គប់ហ្នឹងនឹងគាត់ខ្ញុំជួយប្រាប់បន្តិចហ្នឹងបានគេឲ្យយើងលៀងដៃឲ្យស្អាតដើម្បីអីកាត់បន្ថយហើយសំស្ថិតិអ្នកអានដាក់បញ្ចូលក្នុងបណ្ណាល័យឥឡូវលោកគ្រូអ្នកគ្រូអង្គរលោកស្រីដែលធ្លាប់មានបណ្ណាល័យតើឲ្យក្មេងធ្វើវាមិនខ្លះនេះនៅក្នុងនេះវាមានតួនាទីធម្មតាបណ្ណារិយចិត្ត
មានអកតជាអកតកតកែកត្រូវធ្វើហ្នឹងមែនទេតែដើម្បីឲ្យក្មេងហ្នឹងជួយគាត់បានហើយដើម្បីឲ្យគ្នាចេះដូច្នេះគួរតែណាបង្ហាត់រៀនគ្នាឲ្យចេះស្អាតអាវិធិតិញ្ញានេះតើត្រង់របៀបម៉េចគាត់មានណែនាំបន្តឯងបាទនេះដើម្បីឲ្យអីឲ្យក្មេងហ្នឹងវាមានជារដ្ឋភាពផ្នែកអាហារការទទួលទុកកងវាដើម្បីឲ្យកាន់តែច្បាស់មួយទៀតជួយរៀបចំទុកដាក់សៀវភៅនិងជួសជុលសៀវភៅក្នុងបណ្ណាល័យអាហ្នឹងទុកចលាយមិនជឿតាមអត់ដែលមានធ្វើទេមែនទេតាមតបណ្ណារិយធ្វើខ្លួនឯងប៉ុន្តែខ្លាំងលោកមានទេមានអញ្ញថាសាលាការគាត់អនុវត្តដោយគាត់បានមើលនៅក្នុងអញ្ញអទូនទីកិរកិច្ចរបស់ខ្មែរដូច្នេះគ្រប់កម្មភាពទាំងអស់ខ្ញុំរួមទៅរកមកឃើញថាផ្នែកមួយមួយដើម្បីឲ្យអាផ្នែកចង់ដើម្បីមានអនុវត្តភាពគឺលោកគ្រូដែលជាអ្នកហៅថាទទួលតុកកាងារក្រុមប្រសាអាមាណគាត់តែជួយជំរុញណាដល់ហើយទីទៀតនៅម៉ោងក្រោយហ្នឹងគឺយើងទទួលនឹងការប្រជុំហើយនឹងហានការដូច្នេះអាហ្នឹងទល់មានអាហ្នឹងបានវាធ្វើការល្អឥឡូវខ្ញុំសូមបញ្ជាក់ថាអានេះទំហំវាធំមែនទេសាលាប៉ុណ្ណាអានេះជួយណែនាំបាទសមាជិកសមាជិកដតីទៀតបានថាក្រៅពីគាត់ក៏មានសមាជិកនៅក្នុងផ្អប់អាទី2យល់ទេផ្អប់ទី2ប៉ុន្តែសមាជិកគាត់នៅក្នុងឆ្នាក់អាទីដតីទៀតនៅក្នុងសាលាទៀតអាក្នុងឆ្នាក់ដែលគេហៅថាអនុសាសាលើទៀតនោះដូច្នេះ logo បានថាមិនមានតែនេះទេឧទាហរណ៍គ្នាគាត់តាមនេះមិនមានគាត់តាមនេះមានអ្នកដតីច្រើនតទៅទៀតតាមអីនិយាយចាប់ប្រសើរនិយាយចំតែក្នុងនិយាយមកព្រឹករហូតដល់ថ្ងៃនេះអនុញ្ញាតគឺសិតតែសោះទៅមកអត់មានទេសម័យថាលោកគ្រូដែលឆិនឆោលធ្វើញ៉ាគ្រូទេមុនគាត់ថាសោះដែរដូច្នេះសូមរាងមួយជួយឲ្យគាត់រួមរាងរចនាសម្ព័ន្ធបាទតើតើអ្នកគ្រូបានសួរបានមិនថាក្រុមណាបាទគាត់បានពន្យល់បាទយុវជនទៅលើគណៈកម្មការតាមប្រតិបត្តិបាទនេះគឺជារចនាសម្ព័ន្ធរបស់គណៈកម្មការប្រតិបត្តិចឹងគាត់ពន្យល់មិនមែនគឺប្រការទី1នេះចឹងនៅក្នុងប្រការទី1នេះឧទាហរណ៍ឈ្មោះសិស្សតើឈ្មោះកោឬក៏ខនេះខអកោទៅគាត់ជាអ្នកគ្រប់គ្រងផ្នែកជំនុំជម្រះខាងវិន័យនិងចលនាកម្ពុជា3ឡងអញ្ចឹងមានន័យថាគាត់ផ្ដោតទូទាំងសាលានឹងតែម្ដងគឺវិន័យហើយវិន័យឧទាហរណ៍ថាវិន័យគាត់មើលនៅក្នុងសាលាយើងនឹងមានមក20ឆ្នាំយើងយកថ្ងៃនេះគាត់មកប្រកាសថាឃើញសិស្សបញ្ហារៀបកង់ម៉ូតូឬក៏មិនជួលឬក៏មានបញ្ហាអ្វីផ្សេងផ្សេងគាត់កាត់ចំណាំដៃឡើងបើសិនតែមានកម្មវិធីនៅពេលគ្រប់ជុំជាតិគាត់លើកទៅគាត់ដឹងថាទៅនៅក្នុងមានបញ្ហាដែលវិន័យមិនល្អច្បាស់ជាងនៅក្នុងសាខាខឬក៏សាខា
គោអញ្ចឹងទៅឧទាហរណ៍អញ្ចឹងអញ្ចឹងគាត់អាចបាទយកមកដើម្បីទទួលផ្ដល់ព័ត៌មានទៅអនុប្រធានអនុប្រធានដល់ទៅប្រធានប្រធាននេះនឹងប្រកាសយោបល់ទៅនឹងទីប្រឹក្សាហៅថានាយកសាលានៅថ្ងៃដែលគោរពជំនឿគាត់អាចទៅឡើងពេលគោរពជំនឿហើយគាត់លើកដើម្បីយកមកបញ្ចូលប្រាប់ថាផ្នែកនេះធ្វើនេះក្រុមនេះបាទយ៉ាងម៉េចយ៉ាងម៉េចតាមដែលគាត់ក្រាស់នៅលើបាទសមាជិករបស់គាត់នេះនេះមានន័យថាមិនមែនតែមើលតែ3 4 5នាក់ទេគឺទូទាំងសាលាតែម្ដងបាទប្រអប់ទី1ដែលគាត់ទទួលបន្ទុកបាទនេះជារួមចំណែកទៅនេះមិនដែរអញ្ចឹងមួយទៀតឧទាហរណ៍ថាសមាជិកគិតថាទទួលបន្ទុកផ្នែកការសិក្សានិងបណ្ណាល័យគាត់និយាយអំពីញាតិចូលបន្ថែមនេះការសិក្សាមានន័យថាមានទៀតតូនទៅនេះគឺអត់ទី8ក្រុមយុវជនវ័យក្មេងបាទអញ្ចឹងមានន័យថាការបង្កើតក្រុមយុវក្រុមសិក្សាទទួលក្រុមសិក្សានេះគឺមានន័យថានៅក្នុងសាលាបាទនីមួយមួយលោកនាយកលោកនាយកអាចបង្កើតទីក្រុមសិក្សាគ្រូបាទក្រៅម៉ោងគឺថាពិសេសគឺដោយឯកឧត្តមអរំត្រៃសុំអរំគាត់ថាបង្កើតអាគុលយុបាយគេបង្កើតក្លឹបសិក្សាក្រៅម៉ោងបានច្រើនដល់ប្រោលឲ្យសិនតាមអង្គការអខាំងទៅតាមសាលានីមួយៗដែលបានដាក់ប្រកាសចឹងបាទមានគ្រូហើយនឹងគ្រូផ្នែកវិទ្យាដែលបង្កើតហ្នឹងគាត់ទៅទៅចូលរួមពិនិត្យមើលដែរគាត់សរទៅបាទពេលដែលគ្រូជំនាញគាត់ទៅផ្សព្វផ្សាយទៅតាមសាលាហ្នឹងឲ្យថាអ្នកដែលរៀនខ្សោយថ្ងៃហ្នឹងឲ្យចូលបាទចូលសិក្សានៅតាមនេះគ្រប់បាទគ្រប់សិក្សាវិថ្មីហើយបាទចំណាយឯបណ្ណាល័យបើខ្ញុំឧទាហរណ៍ខ្ញុំចុះទៅស្រុកជីក្រៃបាទមានន័យថាគណៈកម្មការប្រតិបត្តិនេះគាត់ចាត់ក្រុមសាកម្មាស្ម័គ្រចិត្តគេហៅក្រុមសាកម្មចិត្តនេះមានតែម៉ោងតែគាត់ទំនេរគាត់ទៅជួយមើលបណ្ណាល័យបាទបណ្ណាល័យមានន័យថាមានតាមទីដូចបច្ចេកទេសបណ្ណាល័យចូលអានធ្វើម៉េចមិនគាត់រៀបចំហើយមួយទៀតគាត់ក៏ពេលដែលគាត់ទំនេរឧទាហរណ៍ថាពេលណាដែលគាត់ឃើញថាសិស្សណាមិនសូវចូលការរៀនសូត្រគាត់ក៏ពន្យល់ណែនាំឲ្យចូលទៅអានអីចឹងទៅបាទតាមបណ្ណាល័យក្នុងបណ្ណាល័យជីវៀងយកពេលទំនេរទៅលេងឬក៏ជីវៀងយកពេលទំនេរណាការសិក្សាផ្សេងៗហ្នឹងបាទទាំងអស់នេះមិនមែនគ្រូជាអ្នកធ្វើទេគឺសិស្សបាទណាបាទហើយគាត់មិនមែនសិស្សហ្នឹងតែទទួលគាត់ក៏រៀនដែរមានន័យថាមិនមែនឲ្យគាត់ទទួលទៅមកលែងចូលសាលាលែងចាំទៅចូលថ្នាក់រៀនគាត់គិតដើរមើលមិនមែនទេអានេះគាត់ថាគាត់អាចឃើញបាទផ្នែកណាមួយអសកម្មជាងនេះគាត់អាចណែនាំទៅពេលដែរគ្រប់ជំនាញឬក៏ពេលបាកម្មវិធីត្រង់ចំណុចមួយអញ្ចឹងមួយទៀតដែរសង្គមមិនត្រង់ដែរសង្គមទទួលផ្នែកបន្តសង្គមនឹងបាទជាសង្គមណាត្រង់ចំណុចនេះគាត់មានបញ្ហាដូចថាជាសង្គមបាទជាបឋមមិនមែនគាត់ជាគ្រូពេទ្យទេឧទាហរណ៍ថាមានបញ្ហាអ្វីមួយអាចគាត់ជួយបានឧទាហរណ៍បាទគាត់ជាក្បាលលើមុខឬក៏យ៉ាងណាណាគាត់អាចបាទគាត់អត់របស់គាត់លក្ខណៈគាត់អាចជួយជំរុញបាទមានសមាជិករបស់គាត់គាត់បង្កើតឬក៏គាត់ចង់ដល់ឡើងឬក៏គាត់ធ្វើដូចនៅតាមសាលាដូចនៅនឹងលើកឧទាហរណ៍នៅក្នុងស្រុកជីកាយដែរស្រុកកសលាសុខភាពគាត់បង្កើតតាមមានប្រអប់សន្សំប្រាក់សម្រាប់ទិញទិញអាដូចជាឆ្នាំដូចជាប្រេងកលាឬស្អីស្អីចឹងបាទជីវិញបាទពេលឧទាហរណ៍ថាសិស្សមានបញ្ហាណាមួយលើបាននោះអានេះសង្គ្រោះបន្ទាន់មុនពេលដែលបាទទីពេទ្យឬក៏យើងទៅជួបទៅដល់ទីពេទ្យបាទជួយសង្គមលោកគ្រូអ្នកគ្រូដឹងហើយមានអីមានបញ្ហាឧទាហរណ៍ថាយើងត
ទៅបាទសម្អាតបរិស្ថាននេះក៏ទៅខាងផ្នែកផ្សេងផ្សេងឬហោបាទចូលការរួមបង្ហែសពណាដែលមានស្ថានទៅផ្នែកសង្គមហ្នឹងអត់បាយផ្សេងផ្សេងទៀតឧទាហរណ៍កាប់ឆ្កាឬក៏ទៅបាទអស់សម្អាតទីលានកន្លែងណាកន្លែងណានេះជាផ្នែកមួយបាទចឹងករណីពីនេះមួយទៀតដែរបាទសមាជិកទីប្រអប់នេះគឺមានន័យថាទទួលបន្ទុកផ្នែករដ្ឋបាលនេះបាទរាយរបស់មានន័យរដ្ឋបាលឯណាមិនមែនរដ្ឋបាលសាលាឬរដ្ឋបាលគាត់បាទទីព្រោះគាត់មានរចនាសម្ព័ន្ធអញ្ចឹងបាទគាត់អាចមានថវិកាដែលដូចលោកគ្រូអនុធានតៃតម្លៃថាពីលីមានប្រអប់ខ្លះជួនកាលគាត់ទទួលយកពីសពរបស់ជនណាមួយគាត់អាចបាទមានផ្នែករដ្ឋបាលគាត់ដូចជាដាក់បិទពេលដែលគាត់ត្រូវប្រជុំបាទគាត់ចំណាយដែរគាត់ទិញបាទបិទទិញពើទិញដាក់និយាយហ្នឹងមិនមែនបាទផ្នែកគណៈនៃរដ្ឋបាលរាជធានីយកលុយមកទុកធ្វើអ្វីកសាងសាលាក៏នេះទេគឺផ្នែកគាត់ដែលប្រតិបត្តិពេលក្នុងដំណើរការរបស់គាត់មួយបាទអញ្ចឹងមួយទៀតបាទប្រអប់នេះដែរបាទខ្ញុំសូមថ្លែងថ្លែងដែរចាំសូមឲ្យលោកគ្រូមើលតាមសុភ័យអាភ័យយើងណាបាទអត់ទី2អត់ទី1ទៀតបាទសមាជិកដែលទទួលបន្ទុកផ្នែកសុខស្រ័យបាទមានន័យថាឧបមាថាសាលាទទួលដំណឹងពីមន្ទីរឬក៏ពីអង្គការណាផ្សេងផ្សេងមកគឺគាត់វិញបាទតំណាងជាមួយក្រុមប្រសាទវិបាលគឺលោកនាយកបាទរួចហើយគាត់ពេលរកជំនាញក៏ពេលបាទក្រុមជំនួយណាមួយពេលព្រឹកមកជុំក៏អាចសុំសបស្រាយសបស្រាយចិត្តតងពីព័ត៌មានអ្វីដូចជាជំងឺឬគ្រឿងញៀនដូចជាបញ្ហាបាទគ្រោះថ្នាក់ចរាចរណ៍ចរាចរណ៍ប្រព័ន្ធតែជួយបន្ថែមតែគាត់បានទទួលដំណឹងមកលោកនាយកគាត់អាចបាទទៅឲ្យគាត់ដំណើរការអញ្ចឹងនៅក្នុងពេលនេះគាត់ទៅសបស្រាយជួយដល់ពេលគ្រប់ជំនឿទាំងអស់ពីច្បាប់ចរាចរណ៍ប្រព័ន្ធទីការបាទអ្វីអ្វីផ្សេងផ្សេងដែលទទួលបានដំណឹងមកបាទជាមួយទៀតដែរផ្នែកបាទទទួលបន្ទុកសិល្បៈនិងកីឡាវប្បធម៌និយាយថាតាមសាលាតាមយើងក៏ទៅមានវប្បធម៌បាទទៅទៅមានកីឡាពិសេសកីឡានេះបាទយើងមានផ្នែកមួយគ្រប់គ្រងវិធានដែរនិយាយថាគាត់ម្នាក់នេះគាត់មើលការគាត់ត្រូវទាំងអស់នៅក្នុងសាលាហ្នឹងឯងចឹងបើនិយាយទៅមានន័យថាប្រអប់ទាំង3សុទ្ធតែមានជាវិក័យរបស់គាត់រៀងខ្លួននៅពេលប្រតិបត្តិក្នុងសាលាចឹងបានជាអ្នកតាមសាលាផ្សេងផ្សេងដែលបើគាត់តាមមុនគាត់ធ្វើច្រឡំថាអ្នក8ជាងទៅតាមជំនឿទីរបស់នាយកឬក៏គ្រូអស់នេះគេនិយាយថាជួយទៅធ្វើអីទៅទៀតបងពូនេះគ្រប់គ្រងមកហើយថាមិនមែនទេអានេះគ្រាន់តែតែគ្នារៀនហើយក៏គ្នាប្រតិបត្តិនៅតាមនេះហើយនេះបាទអ្វីគឺមិនមែនបញ្ជាលោកនាយកទេគឺមានឯកប្រឹក្សាយោបល់ហ៊ានសេជីនជំនុំមហាវិការតំណតងរវាងក្រុមសាលាបាលនិងគណៈកម្មការប្រតិបត្តិបាទគណៈកម្មការសាខានិងគណៈកម្មការប្រតិបត្តិរហូតដល់ទីប្រឹក្សាបាទអញ្ចឹងមានសមាគមផ្សេងផ្សេងដែរបាទអញ្ចឹងមួយទៀតដែរបាទប្រអប់នេះដូចជាផ្នែកសុខភាពអនាម័យនិងបរិស្ថានចឹងមានន័យថានៅក្នុងគាត់នឹងគ្រប់គ្រងនៅក្នុងបាទសាខាទាំងអស់គាត់បំលែងចែកឧទាហរណ៍ថាសាខាទី5អាចជួយនឹងចុះទី5រហូតដល់មាន3ថ្នាក់ទៀតទៅឧបមាថា3សាខាទី5កទី5ខទី5កអញ្ចឹងគាត់ដាក់ផែនការថាបាទបរិស្ថាននៅខាងក្រោយនេះនិងនៅខាងមុខចឹងទៅនៅខាងមុខបាទសាលា
និងបន្តទឹកគាត់បច្ច័យឲ្យ5នេះទៅបាទសាខាមួយមាន1គាត់ដាក់ផែនការធ្វើផែនការឲ្យដើម្បីបាទមើលអនាម័យមើលបរិស្ថានទាំងទឹកក្នុងគួនទាំងប្រព័ន្ធនឹងស្អាតអត់ឬក៏បរិស្ថានរបស់បើសិនណាថ្ងៃណាមួយស្រាប់តែគាត់ជិះកង់ឬក៏ជិះម៉ូតូមកឃើញបាទខាងមុខផ្នែកទី5កយកមានសម្រាប់មានថង់គាត់មិនមែនទៅស្ដីបន្ទោទេគាត់ក៏ជឿថាជឿទៅសាខាណាសាខាទី5កគាត់និយាយថាមើលសម្រាប់ពេលនោះហើយតើណាអ្នកណានិទៀតគឺប្រធានសាខាទៅមើលទីថាបើនៅអនុសាខាណាដែលទទួលបន្ទុកឆៃហ្នឹងផ្នែកបាទបតិខានឬក៏អនាម័យទៅហ្នឹងគាត់គាត់បាទជាងបាត់ជើងនេះគាត់ចូលបន្ទុកទឹកក្រៅថាតែទឹកទឹកតែមានទឹកសោះអញ្ចឹងកន្លែងហ្នឹងគាត់ដឹងថាបន្ទុកទឹកហ្នឹងតើទទួលបន្ទុកសាខាណាបាទសាខាទី5ក៏គាត់មកសួរប្រធានម្លែងគាត់ទៅ5យោសួរប្រធានថាបាទតើបន្ទុកលេខប្រមាណលេខ3ត្រូវថាសាខារបស់ទី5ក៏តើយ៉ាងម៉េចដល់មានទឹកអញ្ចឹងប្រធានសាខាគាត់មើលទីតើតើថ្ងៃនេះគាត់ត្រូវបាទសាខាណាដែលគាត់ត្រូវបាទដល់ទឹកដាក់បន្ទុកហ្នឹងបាទត្រង់ចំណុចនេះគឺមានដំណើរការតតបាទមួយទៀតដែរគឺត្រង់ចំណុចនេះបាទជាកត្តា5ខ្សែយ៉ាងច្រើនដែរគឺបាទការបង្កើតទទួលបន្ទុកគ្រប់សិក្សាបាទវិក្កយនេះគ្រប់វិក្កយបាទក្រុមធនធានវិក្កយគ្រប់សិក្សាក្រៅម៉ោងបាទតាមសាលាបាទវិជាសាលាផ្សេងផ្សេងឃើញថាគេបង្កើតបានច្រើនដែរតែគាត់បាទមានន័យថាការគ្រប់សិក្សានេះអាចបង្កើតក្នុងសាលាយើងឬក៏នៅក្រៅក៏បានដែរនៅតាមផ្ទះតាមសហគមន៍តែគ្រូអាចមានពេលចូលហើយគ្រូនេះតើគាត់មិនមែនទៅបរិញ្ញាទេអាចមានក្មេងនេះបរិញ្ញាបាទគ្នាវិញគាត់តែយើងបានមានលក្ខណៈមួយផ្ដោតជារកាត់ក៏ជាសន្ទូបាទឬក៏ថ្ងៃណាមួយគាត់ឬក៏មកពេលថារៀនរូបវិជ្ជាចុះបាទគាត់មិនមែនថាឲ្យទៅឲ្យធំបរិញ្ញានោះទេបាទគាត់មានពេលគាត់ទៅអើមើលបន្តិចទៅតាតែលោកសិលមានបញ្ហាឆ្ងល់បាទចំណុចណាបាទរូបមន្តណាគាត់ប្រាប់ទៅគាត់ទៅលើបាទត្រង់ចំណុចនេះគាត់តែមិនមែនឲ្យលោកគ្រូអ្នកគ្រូទាំងអស់បាទបង្កើតវិញទៅមិនមានពេលណាឯពេលទៅបរិញ្ញាបត្រគាត់ផងបើគ្រូបរិញ្ញាបត្រតែសិននេះគេបង្កើតជាក្រុមមួយសម្រាប់រៀនខ្លួនខ្លួនឯងដែរគ្រូមុនពេលចូលទៅថ្នាក់រៀនគ្រូចូលឈាមមើលបន្តិចអញ្ចឹងទៅតើគាត់រៀនវិញបែបណាទីនេះគាត់យកផៃបាទកាយោតាក់តងគឺគាត់ស្គាល់តនាតនាលំហាត់ឬក៏យើងអាចមានផ្ដល់ជាលំហាត់ឲ្យគាត់ដើម្បីរៀនធ្វើបាទត្រង់ចំណុចទី1អញ្ចឹងបាទខ្ញុំពន្យល់បណ្ណេះឲ្យលោកគ្រូអ្នកគ្រូអាចទៅមើលអត្ថន័យឲ្យច្រើនណាស់គ្រូនីតិភារកិច្ចបាទលក្ខណៈរបស់ក្រុមប្រសាទវិការនេះបាទរៀនទៅ5ថ្ងៃបង្ហាញចប់បាទរៀនតាមលំដាប់5ថ្ងៃបាទតាមខៃច្បាស់ពីគ្រូគ្រូធ្វើមកជួយវិញអាចបាទចេះខ្ញុំគាត់និយាយនេះបាទដូចលឿនមែនតើតែចឹងបាទសូមបន្តបាទទៅទីដែរគ្រូគ្រូអាចយកសុភមនឹងមើលតែសុខឯកសារដែលខ្ញុំគូពីឲ្យចំណុចតែសំខាន់សំខាន់យកមកប្រាប់ទៅបាទបាទខ្ញុំមកអ្នកគំនងបាទបាទចឹងឥឡូវសូមគ្រូមើលខ្លួននិយាយគេឲ្យយើងតាមវគ្គណាអត់មូលមួយមកបាទសូមជំនួយចិត្ត
បាទយើងខ្ញុំសូមបង្ហាញទីកន្លែងនេះនៅក្នុងសុភ័យជំនាញដែរបាទអំពីអត្ថន័យរបស់ក្រុមប្រសាអាកម្មនេះគណៈកម្មការប្រតិបត្តិបាទនឹងក្រុមប្រសាពិបាកបាទគេថាក្រុមប្រសាពិបាកលោកគ្រូអ្នកគ្រូអាចយល់ហើយគឺមានន័យថាគឺជាប្រធានអធិជននាយកសាលាជាគណៈគ្រប់គ្រងសាលាដំណងចឹងនៅក្នុងក្រុមប្រសាពិបាកនេះមានបាទមានប្រអប់បង្ហាញមិនគឺថាមានដូចគេគណៈកម្មការបាទមានដាវិដាសិលសមាគមមានដាវិដាសិលក៏នៅក្នុងប្រអប់នេះដែរគេបាទអាចប្រឹក្សាយោបល់ចឹងខ្ញុំសូមបញ្ជាក់ថាហេតុអីគេមិនគូសជាប់នេះអាគំនិតដាច់ដាច់មានអត្ថន័យយ៉ាងម៉េចបាទកាលណាគូសជាប់មានន័យថាបញ្ជាដាច់អាហង្ការបញ្ជាចឹងពេលនេះដាច់ដាច់មានន័យថាការសូមប្រឹក្សាយោបល់គ្នាទៅវិញទៅមកបាទមានតែអ្នកដំណងផ្ដាល់ឲ្យទទួលយកបាទចឹងនៅពេលនេះខ្ញុំលើកឧទាហរណ៍ត្រង់ចំណុចថាគណៈកម្មការប្រតិបត្តិក្រុមប្រសាទកបាបាទចុចចុចមកមានន័យថាបាទត្រង់ចំណុចនេះនេះក្រុមប្រសាទវិបាលចឹងក្រុមប្រសាទវិបាលគាត់ផ្ដល់យោបល់នេះផ្ដល់យោបល់បាទផ្ដល់ការគ្រប់គ្រងផ្ដល់ការសហការក្នុងការអនុវត្តចំណែកឯគណៈកម្មការប្រតិបត្តិវិញចាំមិនវិញគាត់ធ្វើពីគោលយោបល់ឧទាហរណ៍មានបញ្ហាបង្គន់អនាម័យនេះខូចគាត់ចង់ជួសជុលអញ្ចឹងមិនមែនគាត់ទៅដល់ជំរំប្រាប់នាយកសាលាថានេះប្រគល់ខូចត្រូវយកលុយគាត់ត្រាក់សំសងយោបល់ដែរលោកនាយកបាទហើយសាលាយើងមានបញ្ហាខូចប្រគល់ដែរសំជួសជុលណានេះដល់យោបល់ពីគ្រូស្វាយជាមួយគាត់បាទសំការណែនាំអញ្ចឹងបើយ៉ាងម៉េចយ៉ាងម៉េចខ្ញុំមានអាចប់បញ្ជាក់ក៏មានបញ្ហាចេះជួយលោកនាយកណែនាំបាទអញ្ចឹងលោកនាយកនេះបាទឬក៏លោកគ្រូអ្នកគ្រូនេះអាចដល់នេះដល់យោបល់ឲ្យគាត់ទៅធ្វើចេះឬក៏ពេលនេះពេលនោះចឹងដែរហើយលោកគ្រូនេះគ្រូអាចយល់បានហើយបាទមានហេតុការអ្វីមួយរៀបការមានន័យថាមិនមែនព្រោះទៅធ្វើឬក៏នេះរៀបការដល់ព័ត៌មានឲ្យដើម្បីអ្នកត្រង់បាទបន្តទៅទៀតនេះបាទទី1ចេញផ្នែកវិធីដែរអំពីគណៈកម្មការប្រតិបត្តិក្រុមប្រសាកម្មាននៃគណៈកម្មការសាខាវិញបាទចំណែកឯគណៈកម្មការសាខាពេលនេះមានពុះ6ជាប់បាទអញ្ចឹងនៅពេលនេះបាទដំណងគណៈកម្មការបាទប្រតិបត្តិកម្មាមានន័យថានៃមួយទៀតគណៈកម្មការសាខាអញ្ចឹងគណៈកម្មការប្រតិបត្តិបញ្ជានេះបញ្ជាឲ្យធ្វើតាមមានន័យមានអត្ថន័យហ្នឹងបាទអញ្ចឹងទី1ដល់យោបល់ឲ្យគាត់ធ្វើដាក់ផែនការបាទដែលគាត់ធ្វើផែនការប្រចាំឆ្នាំបាទណែនាំឲ្យអនុវត្តមានអនុវត្តបាទពិនិត្យតាមដាននិងវិនិច្ឆ័យអញ្ចឹងគាត់ពិនិត្យអនុវត្តឲ្យតាមដានតើធ្វើឬធ្វើវិនិច្ឆ័យចំណែកឯគណៈកម្មការសាខាវិញមានន័យថាពិគ្រោះសូមពិគ្រោះយោបល់ព្រោះបានថាបាទហើយសាខាទី5ទី6ទី7ចឹងទៅបាទទទួលទី6ប្រមាណសាខាសម្រាប់ធ្វើបរិខានខាងមុខនេះឲ្យស្អាតហើយអីចឹងគាត់សូមពិគ្រោះយោបល់មិនមែនទៅសូមនេះគឺសូមបាទប្រធានគណៈកម្មការប្រតិបត្តិបើសិនណាមានបញ្ហាយ៉ាងនេះគណៈកម្មការប្រតិបត្តិទៅសូមពិគ្រោះយោបល់ទីគណៈទីក្រុមសាភិបាលគឺលោកនាយកបាទមកទៀតគណៈរងគឺផ្នែកគឺមិនមែនចឹងនេះពិគ្រោះយោបល់បាទសូមការណែនាំនិងរៀបការដែរចឹងក្នុងកថាពេលនេះគឺជាការតំណងនៃគណៈកម្មការបាទប្រតិបត្តិ
អរនេះជាកម្មការសាខាបាទពីថាសាខាគឺផ្នែកបាទអរជួយបាទចំណែកខាងនេះមួយគណៈកម្មការសាខានិងទីប្រឹក្សាអញ្ចឹងគណៈកម្មការនិងទីប្រឹក្សាសុទ្ធតែគ្រូយោបល់នេះគឺអ្នកគ្រូទទួលបន្ទុកផ្នែកបាទអញ្ចឹងបាទផ្នែកខាងលើនេះគឺជាបាទផ្នែករបស់លោកគ្រូទទួលបន្ទុកផ្នែកនិយាយថាទីប្រឹក្សាទីប្រឹក្សានេះក៏ផ្ដល់មកផ្ដល់យោបល់វិធានការយោបល់ការគ្រប់គ្រងដល់ចូលរួមសហការនៃការរវល់ចំណែកថែគណៈកម្មការសាខាបាទនៃប្រធានសាខានេះមុននឹងធ្វើនេះក៏អ្វីមួយនៅក្នុងឆាក់រៀននៅក្នុងអ្វីគាត់ចង់យោបល់ទីបាទទីប្រឹក្សារបស់គាត់ជួយជាគ្រូទទួលបន្ទុកបាទនឹងហើយតាមការណែនាំនិងគ្រប់គ្រងរបស់គាត់រៀបការបាទមានបញ្ហាដូចជានៅក្នុងសាខានេះអត់មានស្លាកអីគេបំជាទីក្នុងខ្វះអីហើយគាត់សូមយោបល់មកធ្វើទៅតាមលក្ខណៈជូនព័ត៌មានទៅដល់បាទទីប្រឹក្សាទីប្រឹក្សាមានលក្ខណៈចាត់ឲ្យយោបល់ធ្វើចេះឲ្យធ្វើម៉េចឲ្យធ្វើម៉េចទៅតាមលក្ខណៈជាក់ស្ដែងនៅក្នុងសាខានីមួយៗហើយក៏មិនមែនយកសាខាក៏ទៅអនុវត្តសាខាផងបានដែរអញ្ចឹងនៅក្នុងសាខាខុសគេមានបង្គេបង្អមួយខែគ្រប់គ្រងដែរបាទជាបន្តទៀតបាទជានេះគាត់តែមើលហើយលោកគ្រូអឺលោកគ្រូលោកគ្រូអាចមើលតាមក្នុងសុភមនេះក្នុងប្រអប់គេឲ្យខ្លាចខ្លាញ់នេះបាទនេះទី1នេះក្រុមប្រឹក្សាវិបាលនិងទីប្រឹក្សានិយាយថានាយកនៃជ្រូកទទួលបន្ទុកឆ្នាំបាទអញ្ចឹងលោកនាយកបាទគាត់បើការឲ្យអភិបាលឲ្យទៅទីប្រឹក្សាបាទនិយាយថាដាក់បទបញ្ជាឬក៏លក្ខណៈមួយឲ្យទៅគាត់នឹងតាមដានការវិបត្តិនៃប្រទេសដែរបាទនេះក៏ដូចគ្នាតែមួយជួយយោបល់ជាមួយគាត់ដើម្បីធ្វើឲ្យមួយអ្វីមួយនៅក្នុងសាខារបស់ខ្លួនបាទចំណែកសូមតាមឯកជនជំនាញនៃការដូចគ្នាចេះអត្ថន័យរបស់នេះដូចដូចគ្នាប៉ុន្តែតម្រូវឡងបាទសូមយោបល់គ្នាទៅវិញទៅមកប្រឹក្សាយោបល់បាទបន្តទៀតលឿនណាយ៉ាងនេះទីប្រឹក្សាទីប្រឹក្សាមានន័យថាគ្រូទទួលបន្ទុកខាងមិនដែលមានតែមួយមានច្រើនអញ្ចឹងគាត់អាចជួយអាសាខារុបាទអាចរត់ល្អនេះគាត់យកជំរុញតាមឬក៏គាត់ផ្ដល់យោបល់ទីចេះយកទៅជំរុញបាទបង្រៀនទៅតាមខាងមួយមួយដូចតែខ្ញុំគាត់ទាំងនេះក៏ខ្ញុំជាគ្រូបរិញ្ញាបត្រដែរនិយាយថាគ្រប់ផ្ដល់យោបល់គ្នាធ្វើចេះបរិញ្ញាបត្រចេះបរិញ្ញាបត្រចុងឬក៏បាត់ពិសោធន៍ចេះតាមបង្ហាញដូចឧទាហរណ៍គ្រូពីព្រឹកថ្ងៃហ្នឹងបាទអំពីការបង្កើតគណៈកម្មការប្រតិបត្តិនោះក៏ថាទីពេលក៏ធ្វើម៉េចធ្វើម៉េចគាត់ដល់យោបល់នេះជាលក្ខណៈដល់ទៅវិញទៅមកបាទតែឃើញមានប្រយោជន៍បាទមានលក្ខណៈមួយយេសុយយកទៅប្រតិបត្តិមិនខុសដែរអញ្ចឹងអរគុណបន្តទៀតបាទចូលខាងក្រោយចូលជុំទៅណាជុំចាប់ទៅជុំបាទជុំក្រុមលោកគ្រូនៅធ្វើលើយកត្រង់វិរិទ្ធនឹងការប្រជុំរបស់ក្រុមប្រសាបាទគណៈកម្មការសាខាហើយក្នុងទំព័រទី13បាទព្រឹកមិញបាទព័ត៌មានបាយមានព្រឹកមិញបាទអ
បាទមានឯកសារដែរក៏ខ្ញុំគុណសូមបញ្ជាក់ថាហើយការប្រជុំដើម្បីហេតុអីបានជាទីប្រជុំបាទលោកគ្រូអ្នកគ្រូអាចដឹងហើយការប្រជុំគឺការប្រមូលយកព័ត៌មានដើម្បីយកមកបាទវាតម្លៃនិងអនុវត្តបន្តរកចំណុចខ្សោយចំណុចខ្លាំងបាទចំណុចមានព្រៀបនិងមានធៀបថាដៃច្រើនច្រើនតបព័ត៌មានអព័ត៌មានគ្នាទៅវិញទៅមកបាទនៅក្នុងបាទកិច្ចការអ្វីមួយដែលយើងធ្វើទៅដល់មកឬក៏មិនទាន់ធ្វើទៅមកបាទត្រង់ចំណុចនេះអញ្ចឹងការប្រជុំនេះគឺមិនមែនការប្រជុំរបស់លោកគ្រូអ្នកគ្រូទេគឺប្រជុំរបស់ក្រុមសិក្សាគណៈកម្មការប្រតិបត្តិនិងគណៈកម្មការសាខាបាទគម្រោងដូចគ្នាដែរបាទយើងលើកយកតែមួយមកនេះមានន័យថាបាទការប្រជុំនេះគឺអាចគម្រោងឯកសាររបស់សិស្សគឺធ្វើចឹងតែម្ដងគឺបាទលោកគ្រូមានតារាងបាទដាក់លើតារាងហ្នឹងបាទមានន័យថាបាទមាននៅលើដូចសភៅដូចយ៉ាងខ្ញុំគូពីឯកសារមកធ្វើចឹងហើយបាទការប្រជុំរបស់គណៈកម្មការសាខាមិនបាច់ចាំរៃរកឲ្យវែងឆ្ងាយដោយរបាយការណ៍យើងធ្វើឲ្យកំណត់ហេតុទេគ្រាន់តែបាទមានន័យថាដាក់បាទការប្រជុំនេះដើម្បីសម្រេចបានមួយធ្វើរបាយការណ៍ប្រជុំក្រុមសាកុមារកម្ពុជាមានលក្ខណៈដូចយ៉ាងក្រោមបាទពេលវេលាបរិច្ឆេទសរសេរជាអក្សរបាទនឹងទីកន្លែងនៃការប្រជុំចឹងមានន័យពេលវេលាគាត់យកថ្ងៃណាមួយឬក៏ពេលណាមួយចឹងខ្ញុំសូមនឹងបញ្ជាក់ដែរកន្លែងនេះក៏កាត់ដែរបាទចាំខ្ញុំមកបញ្ជាក់បាទការប្រជុំរបស់នៃទី1បញ្ជីវត្តមានមានបញ្ជីវត្តមានរួមចូលរួមមួយផងហើយក្រុមសាខាគាត់ប្រជុំប្រមាណជុំទាំងអស់ចឹងគាត់យកពេលណាមួយ10-15នាទី20នាទីដើម្បីប្រជុំលើផែនការដែលគាត់បានធ្វើកន្លងទៅឬក៏មិនទាន់ធ្វើឬក៏បញ្ហាដែលកើតឡើងនៅខាងដែលមាននៅខាងក្នុងសាខារបស់គាត់នេះគាត់មិនទាន់ធ្វើឬក៏គាត់នឹងរៀបនឹងធ្វើបន្តទៅទៀតដែរបាទអញ្ចឹងបាទទីមួយទៀតរបៀបនៃការប្រជុំបាទលទ្ធផលការវិភាគនិងការសម្រេចបាទស្រង់តាមយោបល់របស់សមាជិកម្នាក់ម្នាក់មួយកំណត់ពេលវេលាការប្រឆេទទីកន្លែងប្រជុំលើកក្រោយឈ្មោះហត្ថលេខាអ្នកកំណត់ហេតុបាទដូចខាងក្រោមនេះចឹងខ្ញុំសូមបញ្ជាក់ថាបាទក្រុមប្រឹក្សាកុមារចំពោះគណៈកម្មការសាខាសូមណែនាំសិស្សឲ្យប្រជុំនៅថ្ងៃប្រហ័សសប្តាហ៍ទី3នៃខែថ្ងៃប្រហ័សសប្តាហ៍ទី3បាទអានេះសភុក៏គេឲ្យសរសេរណាសភុមួយនេះគាត់ថាការប្រជុំរបស់គណៈកម្មការសាខាគឺមានន័យថាបាទគាត់ប្រាប់គាត់ប្រធានថ្នាក់ហើយប្រធានសាខាគាត់អាចប្រជុំប្រធានអនុប្រធានសាខាទាំង6បាទអនុប្រធានអនុសាខាទាំង6នេះប្រជុំថ្ងៃប្រហែលបាទសប្តាហ៍ទី3